អ្នកញោមដែលប្រើប្រាស់នៅបណ្ដាញសង្គម Facebook ឬក៏ YouTube ចូលទៅកាន់វៃពាក្យថាកម្មវិធីពោជ័យជីវិតទៅលើ Facebook នឹងឃើញហើយហើយចុច Like ទៅយូស៊ីហ្វឺសទៅញោមដើម្បីឆាប់បានឃើញនៅរាល់សកម្មភាពដែលយើងធ្វើការ Live ចំពោះ Channel YouTube វិញក៏ដូចគ្នាដែរវៃពាក្យថាកម្មវិធីពោជ័យជីវិតគឺញាតិញោមឃើញរូបភាពខ្ញុំកណ្ណាថ្មភាពនិងប្អូនធីមចុះបង្ហាត់អប់រំសិលធម៌នៅវិទ្យាល័យចឹងចុច Subscribe ផងព្រោះឥឡូវបានជិតគ្រប់1000នាក់ហើយនៅសល់5នាក់ទៀតអញ្ចឹងអាចចូលទៅកាន់ Channel នឹងបានហើយចុច Subscribe ផងចុះសម្រាប់រាត្រីនេះយើងបន្តទៅលើ Critical Thinking របស់យើងញាតិញោមដែលកំពុងតែត្រង់ត្រាប់ចង់ស្ដាប់បារាភវៈសូត្ររងចាំបន្តិចយើងឆ្លើយសំណួរគេជាបន្តបន្ទាប់ហើយថ្ងៃនេះចាប់ផ្ដើមដំបូងមកហាក់ដូចចង់ឆ្លើយសំណួរញោមនេះគាត់សួរតាំងពីម្សិលទេ Facebook គាត់គឺឈ្មោះថាខុនម៉េងគាត់សួរថាកណាសំសួរសំណួរមួយដូចម្ដេចដែលហៅថាកម្មនេះអញ្ចឹងម្សិលមិញក៏ឃើញដែរតែមិនបានឆ្លើយខ្ញុំកណាអាត្មាភាពនឹងឆ្លើយសំណួរហ្នឹងផ្នែកចំណាប់អារម្មណ៍ខាងដើមនឹងគឺឆ្លើយសំណួរនឹងទៅចោះដោយយើងសម្លឹងទៅដល់ប្រជាពលរដ្ឋយើងទូទាំងប្រទេសយើងសង្កេតទូទាំងប្រទេសណាខ្ញុំកណ្ណាស្មារតីភាពចេះទៅគិតទៅរួមផ្សេងផ្សេងតេតងទៅទិន្នន័យដែលត្រូវបានគេទម្លាក់ទៅឲ្យនៅក្នុងសង្គមហ្នឹងនៅអ្វីដែលគាត់ទទួលបានភាគច្រើនគឺគាត់ចេះតែពីរឿងចងចាំនៅពេលដែលគាត់ចងចាំគាត់ទទួលបានត្រឹមថាស្ដាប់ធัวបានបនដល់ពេលស្ដាប់ធัวបានបនអញ្ចឹងណាយនិយាយពីអីក៏និយាយទៅអាកន្លែងនឹងទៀតខ្ញុំកាលណាអាត្មាភាពចាំមើលបន្តិចទៀតបើថាមានឱកាសខ្ញុំកាលណាអាត្មាភាពដាក់សំឡេងព្រះអង្គជាសមាលាអញ្ចឹងបាជាអភិជាអភិជាស្រីព្រះអង្គសានសុជាវិជ្ជាបញ្ញោសានសុជាព្រោះយើងដឹងថាសំឡេងរបស់យើងនិយាយ4 10 20ដងមិនស្មើនឹងលោកម្ដងទេដែលលោកនិយាយពីរឿងមហាចរក្នុងសាសនាលោកបានបកស្រាយយូរហើយតាំងពីការពួតសំឡេងធ្វើផ្អែមលហែមទៅដើម្បីឲ្យគេស្រឡាញ់ខ្លួនទៅទេសនាដើម្បីប្រវែងលៀបគឺជាមហាចរហើយព្រះអង្គបញ្ជាក់ថានោះអ្នកដែលបំផ្លាញសាសនាយ៉ាងបំផ្លាញហ្មងដល់ញាតិញោមគាត់ស្ដាប់អាកលែងនឹងអត់បានពេលដែលទៅស្ដាប់លោកលោកថាស្ដាប់នៅឲ្យសង្ងៀមកំរើកបាបញាតិញោមអើយទៅមើលទិន្នន័យដែលបញ្ជាប្រវត្តិខ្មែរទទួលបានថាគុំថាឡើយដល់ទៅហ៊ានសួរលោកសួរធម្មធឹងសួរធម្មចារនោះគាត់នៅកំរើកមិនហ៊ានទាំងកំរើកផងបើថាបត់ជើងលោកទេសនាមួយម៉ោងបត់ជើងចូលមួយម៉ោងលើដែរសំពះចូលមួយម៉ោងហ្នឹងអត់ហ៊ានកំរើកទេខ្លាចបាបញាតិញោមមើលមើលរហូតសំបីតបុននឹងបាបគាត់មិនអាចនឹងយល់បានផងហើយចុះតរំរឿងផ្សេងផ្សេងនោះតើគាត់យល់អាម៉េចបានទៅលោកតលាក់តិនណៃអោយថាបាបនៅអាកន្លែងស្ដាប់នឹងបុននៅអាកន្លែងស្ដាប់នោះឃើញណាស្ដាប់កំរើកបាបស្ដាប់នៅស្ងៀមបុនមិនដឹងជាស្អីទេស្រុករំដួលនេះដោយពិបាកនិយាយគ្នានោះពិបាកបើថែមកន្លែងនឹងបន្តិចទៀតថ្ងៃមុនមានខ្ញុំកណ្ណាអាត្មាភាពលើរឿងដែលគួរឲ្យចង់កំពើមរឿងដែលកំពើមជាងគេនិយាយឲ្យគួរឲ្យចង់ក្អួតជាងគេបរោះទី3ដែលគាត់និយាយ
គាត់និយាយរឿងបច្ចុប្បន្នហ្នឹងប៉ុន្តែអ្វីដែលគាត់និយាយតំណងមើលទៅខុសការពិតបាននិយាយអត់មានរឿងកពើមកគេក្អួតអស់លេងនោះគេក្អួតអស់លេងអាហ្នឹងញាតិញោមគិតខ្លួនឯងទៅយើងមិនអាចនិយាយលឺបានប៉ុណ្្នឹងតែបើពយល់ប៉ុណ្្នឹងនិយាយប៉ុណ្្នឹងស្ដាប់មិនបានស្មានដឹងថាម៉េចឥឡូវទៅមើលរឿងពាក្យថាកម្មហ្នឹងតិចភាសាខ្មែរយើងមានការប្រើខុសច្រើនណាស់ប្រើខុសច្រើនរហូតនៅពេលដែលយើងបបួលគាត់ប្រើត្រូវគាត់ថាយើងនេះខុសទៅវិញនៅពេលដែលយើងបបួលគាត់និយាយឬក៏ប្រើភាសានឹងឲ្យត្រូវគាត់ថាយើងខុសគាត់ថាយើងខុសមិនថាអ្នកនោះខុសណាដោយសារអីគាត់ទទួលទិន្នន័យនឹងបានច្រើនពេកមកហើយអាទិន្នន័យខុសដែលយើងហៅថាគីមីរហូតនោះយើងឧទាហរណ៍ថាកម្មអញ្ចឹងបើជាបរិវត្តខ្មែរយើងឲ្យទៅលំបាកឲ្យតែមានទុកមានលំបាកអីយ៉ាងទៅចាប់ផ្ដើមនិយាយអូយកម្មណាស់កម្មណាស់លោកអើយកម្មណាស់កម្មនឹងមួយវេទនានោះពីរពាក្យនឹងខុសអាទាំងពីរនោះគុណអើយកណាវេទនាណាស់គុណអើយកណាកម្មណាស់គាត់ប្រើអាពាក្យហ្នឹងគាត់មិនដឹងថាកម្មនឹងអាម៉េចផងកម្មបើយើងនិយាយភាសាធម្មតាបើយើងនិយាយចាញ់ពីភាសាបាលីកម្មៈនោះមកពីការៈធាតុអបច្ច័យកម្មៈការៈធាតុនឹងយើងប្រែថាធ្វើចកិយាស័ព្ទនាមទៅអំពើដល់ពេលមនុស្សម្នាក់ដើរចាប់ដើមនិយាយអូយខ្ញុំធ្វើណាស់ញាតិញោមស្ដាប់ទៅដូចមនុស្សឈួតដែរហីម្នាក់នឹងឈួតអីដើរនិយាយអូយខ្ញុំធ្វើណាស់នោះកម្មប្រែថាធ្វើប្រែថាអំពើអូយខ្ញុំអំពើណាស់គេថាឈួតដែរនោះគេថាឈួតខ្ញុំធ្វើណាស់ពាក្យនឹងវាជាកិរិយាសព្ទដល់ពេលកិរិយាសព្ទនឹងវាត្រូវការបទកម្មវាត្រូវការប្រធានអញ្ចឹងវាត្រូវការបទកម្មណាមួយផ្សេងទៀតអញ្ចឹងទៅធ្វើអីខ្ញុំកម្មណាស់ខ្ញុំកម្មណាស់បើខ្ញុំធ្វើណាស់ធ្វើអីខ្ញុំធ្វើអីបើគាត់ចង់និយាយពីលំបាកយើងត្រូវនិយាយកម្មជាកុសលឬកម្មជាអកុសលកម្មជាអកុសលកម្មអាក្រក់អកុសលនឹងអាក្រក់កម្មកុសលកម្មល្អធ្វើល្អធ្វើល្អកម្មមៈនឹងមកពីការៈធាតនឹងអបច្ច័យនឹងដល់ពេលអញ្ចឹងញាតិញោមដើរនិយាយអូយខ្ញុំកម្មណាស់ណាទៅជួយញោមបានញោមហើយបើនិយាយទៅអញ្ចឹងប៉ុន្តែសម្រាប់សង្គមមួយនោះដែលគេអត់ដឹងពាក្យនឹងថាម៉េចណាគេនិយាយម៉េចក៏បានដែរនិយាយទៅគេស្ដាប់បានហើយប៉ុន្តែខុសទេណាប៉ុន្តែខុសទេណាម្ចាស់ថ្លៃខុសទេណាកន្លែងនឹងនោះបើយើងនិយាយមិនថាយើងឈួតទៅទៀតនោះយើងនិយាយចឹងកម្មជាកុសលកម្មជាអកុសលអាកន្លែងហ្នឹងកាលណាបើយើងនិយាយដល់កម្មវាជាកិរិយាសព្ទត្រូវរូនាមណាមួយដាក់មកជាមួយមកខ្ញុំធ្វើអីដល់ពេលវេទនាដូចគ្នាបន្ថែមបញ្ជាក់ជាមួយពាក្យវេទនានោះបន្តិចតោះវេទនានោះបន្តិចគាត់ស្រែកថាអូយខ្ញុំវេទនាណាស់វេទនាប្រែថាការសោយវេទនាការសោយសោយនៅអារម្មណ៍វាត្រូវសោយនៅអ្វីមួយវាមិនដើរឧទាហរណ៍វេទនាជាការសោយដើរអូយខ្ញុំសោយណាស់ចឹងបានយើងគិតដល់ធัวដែលមានអត្តស៊ីចម្រើបន្តិចដែលពួកគាត់អាចស្ដាប់បានយើងមិនដែលនិយាយផងឧទាហរណ៍ព្រះអភិធម្មនៅទីនេះយើងនិយាយប្រត្រឹមតែធម៌មេសង្ឃនិកណាកុសលាធម្មាអកុសលាធម្មាធัวទាំងឡាយជាកុសលអញ្ចឹងបានន័យថាមានកម្មជាកុសលអកុសលាធម្មាវាមានកម្មជាអកុសលវាត្រូវចេះមានអំពើជាកុសល
អំពើជាអកុសលហើយជាកុសលនឹងជាពួកទាំងឡាយជាក្រុមមេតមួយណាធัวទាំងឡាយឬក៏ពួកធัวសុខៃវេទនាយៈសម្បយតាធម្មាទុខៃវេទនាយៈសម្បយតាធម្មាវេទនាការសោះនៅអារម្មណ៍សុខៃយៈជាសុខធัวទាំងឡាយប្រកបដោយការសោះអារម្មណ៍ហ្នឹងជាសុខហើយនឹងសោះអារម្មណ៍ជាទុកមើលមើលវេទនាណាវេទនាណាមិនតតនត្រូវទៅអាវេទនានឹងវេទនាជាអីវេទនាជាសុខវេទនាជាទុកអតុខមសុខាយវេទនាយសម្បយតាធម្មាទៅទៀតហើយអតុនឹងសុខទៀតណាយើងត្រូវនិយាយបើនិយាយអស់ទៅទៀតថាយើងប្រើចំពោះផ្លូវកាយឬក៏ផ្លូវចិត្តទៅទៀតវាត្រូវមានសោមនុស្សហើយនឹងតោមនុស្សនឹងទៅទៀតវាតោហោហេណាញាតិញោមហោហេណាដល់ពេលអញ្ចឹងយើងងាកមកមើលតែពាក្យដែលគាត់ប្រើហ្នឹងមកគាត់ប្រើមិនត្រូវផងមិនដឹងថានិយាយមិនដឹងថាចែករំលែកទៅត្រឹមណាទៀតបើគាត់ចាប់ដើមសួរយើងវិញណាតែកូនណានៅទេវតាហ្នឹងគេអង្គុយលេងទិញលេងដោយស្រុកខ្មែរយើងអត់ណោះគាត់ទៅសួរអារឿងទេវតាដែលឆ្ងាយពីភ្នែកអាត្មាមើលមិនដឹងកូនណានៅស្រុកឥណ្ឌានៅពួកប្រជាប្រុសឥណ្ឌាគេទូលកពីដោយស្រុកខ្មែរអត់ណោះមើលគាត់ទៅសួរអាត្មាដែលទៅស្រុកឥណ្ឌាពីកាលតែកូនណានៅស្រុកឥណ្ឌានោះប្រជាប្រដ្ឋឥណ្ឌារាប់លានរាប់រយលានអ្នកហ្នឹងគេនាំគ្នាទូលគេនាំគ្នាក្រាបថ្វាយកុំដើមពោដល់ដាហែឆ្អឹងចឹងតែអត់មើលញោមសួរអាត្មាណាដែលទៅដឹងបើអាត្មានៅស្រុកខ្មែរអាត្មាទៅទាស់ពួកអ្នកធ្វើអញ្ចឹងចង់ងាប់អីកូនណានៅស្រុកឥណ្ឌាហ្នឹងឮថាទៅអាស៊ីដៃហៅអ្នកស្នេហាជាតិលើសពីអ្នកថ្វាយកុំដៃថាទេអាត្មាមិនដឹងទេញោមអីទៅសួរតែរឿងចឹងបើគាត់សួរពីមេរៀនព្រះធូរទ្រង់បន្តិចតែបើគាត់សួរវិញណាគាត់មិនដែលសួរចឹងទេគាត់សួរតែរឿងធ្វើបុណ្យមកបានបុណ្យខ្លួនឯងធ្វើទៅអាធ្វើសួរតែអត់តែចង់ថាធ្វើបុណ្យបានខ្លួនឯងបានបុណ្យនឹងទៅទៀតនៅស្រុកគេប្រទេសដែលជឿនលឿនប្រទេសដែលទំនើបប្រទេសដែលគេអភិវឌ្ឍកម្រិតនៃការរស់នៅរបស់ប្រជាពលរដ្ឋគេខ្ពស់ណាគេមិនដែលសួរសំណួរចឹងចឹងទេតែស្រុកខ្មែរសួរអត់ដាច់ទេអារឿងបុណ្យនឹងបាបហើយសួរហេតុអីបានគាត់សួរអញ្ចឹងតើមើលតិនណៃម្ចាស់ថ្លៃតើមើលលោកតើមើលធម្មចារ្យមួយចំនួនទេសនាតែរឿងបុណ្យបាបហ្នឹងអាញាតិញោមទៅចូលប្រគន់ធ្វើប្រគន់ក៏បានបុណ្យទៅចូលប្រគន់អង្គុយបិទភ្នែកនឹកដល់បុណ្យក៏បានបុណ្យអាមិនដឹងថាម៉េចទេអាត្មាដឹងនិយាយថាម៉េចតើមុជទៅក៏បុណ្យហើយដាំដើមឈើក្នុងវត្តក៏បុណ្យហើយស្អីទៀតដាំដើមពោក៏បុណ្យច្រើនជាគេទៀតដាំដើមពោយើងនិយាយថាដឹងជាបុណ្យនេះណាវាទៅនៅកន្លែងនេះកន្លែងនោះថាមកបណ្ណាមកពីអ្នកបដិទិនណៃអើយរហូតដល់យើងនិយាយដែលថាញាតិញោមញាតិញោមដែលឃើញធម្មកថាដល់លបៃភិកច្រើនធម្មចារដល់លបៃភិកច្រើននៅស្រុកខ្មែរនិយាយពីភូមិសាស្ត្រខ្លួនឯងដែលឃើញណាចង់បានខ្ញុំកណ្ណាអាភិបតែនិយាយលេងណាបើសិនណានៅស្រុកឥណ្ឌាអាព្រំដែនណាព្រំដែនរាជក្រឹសព្រំដែនកបិលភ័ស្សព្រំដែនវេទហៈដែលជាប់គ្នាឬមិនជាប់ក៏ដោយនាងពឹមពៀនាងសិរិមហាមេយាធ្វើដំណើរអស់ប្រមាណថ្ងៃទៅឆ្លងទន្លេនៅកន្លែងនោះទៅដល់ប្រមាណគីឡូទៀតដល់នគរវេទហៈពួកធម្មចារមួយចំនួនធម្មធឹកមួយចំនួនដឹងឡើងកតិចកុំទៅសួរព្រំដែនខ្មែរយើងសំបីសឹងសួរបួសថាឧទាហរណ៍ថាតើខេត្តណាខ្លះដែលជាប់នឹងព្រំដែនប្រទេសថៃឆ្លើយមិនរួចផងនោះអ្ហ៎បាច់សួរដល់ភូមិសាស្ត្រស្រុកឃុំទេណា
សួរតាខេតណាខ្លះជាប់ថៃខេតខ្លះខេតណាខ្លះជាប់ឡាវខេតណាខ្លះជាប់វៀតណាមក៏ឆ្លើយមិនរួចផងនោះហើយដល់ពេលអញ្ចឹងបញ្ហាបញ្ហាភូមិសាស្ត្រខ្លួនឯងមិនដឹងនេះសួរហេតុអីមិនដឹងកុំបន្ទោសយេតាមិនចង់តង់ស្រង់ទេមកពីអ្នកផ្ដាល់តិនន័យទៅតែបើសួរភូមិសាស្ត្រនៅប្រទេសណាជាប់ប្រទេសឥណ្ឌាដឹងហ่ะប្រទេសណាជាប់ប្រទេសភូមិហ่ะដឹងហ่ะស្រីកាស្រីលង្កាដឹងហ่ะហើយបើសួរពីចំនួននោះណាបានដឹងហ่ะចំនួនឡៅលេងដឹងហ្មងចំនួនឡៅលេងដឹងសួរតើនគរណានគរណានគរណានោះហើយហេតុអីបានយើងបានខ្ញុំកាត់ណាអាភិភាពហេតុអីបានអ្នកកាន់ក្បាលមេក្រូស្រុកយើងបង្ហាត់ប្រជាពលរដ្ឋស្រុកយើងតែអំពីភូមិសាស្ត្រស្រុកគេហើយបង្ហាត់នឹងមានសម័យឡៅទេហើយសោះពី2500ឆ្នាំមុនអញ្ចឹងបានថានឹងបង្ហាត់មិនដឹងថាម៉េចបើថាមកកើតវិច្ចវិច្ចទៅរោលបងអូនរានឹងវិច្ចទៅស្រុកឥណ្ឌាអស់ទៅបងរានាំទៅមកទៅមិនដឹងថាម៉េចបើឡើងតែអញ្ចឹងញាតញោមណាពេលដែលខ្ញុំកាលណាអាភិបអានសភៅសភៅអីក៏ដោយបត្រីបៃដកដោយអធកថាក៏ដោយស្អីក៏ដោយខៃចាញ់វណ្ណាខៃចូលវណ្ណាក៏ដោយពេលអានខ្ញុំកាលណាអាភិបប្រើការគិតខ្លាំងណាស់អាចថាពីដំបូងមកពីខ្ញុំកាត់ណាអាភិបនោះរៀន IT ក៏មិនដឹងដែរព្រោះឯកទេសខ្ញុំកាត់ណាអាភិបដំបូង IT ដល់ចប់ផុតពី IT មកបាន law ផុតពី law មកទៅជា thesol ណែហើយ thesol និង philosophy ស្របគ្នាចប់មកជាមួយគ្នា philosophy ចប់មុនទស្សនវិជ្ជាពុទ្ធសាសនាហ្នឹងប្រហែលអញ្ចឹងបានថ្មចេះតែគិតរឿងអស់ហ្នឹងនៅពេលដែលក្នុងកម្ពីគេនិយាយថាណែព្រះសម្មាសម្ពុទ្ធបើយើងមើលអាការៈ32អីបងប្អូនសង្ហាគេរៀបរាប់ស្អាតនិយាយដល់ល្អឥតខ្ចោះស្អាតឥតខ្ចោះដល់ពេលគេញែកពីកម្ពស់6ម៉ែត្រក្រណែចាញ់កម្ពស់6ម៉ែត្រគួរក្បាលយើងចាប់ដើមវិលខ្ញាល់ហ្មងអញបើគិតកម្ពស់6ម៉ែត្រសម័យកាលបច្ចុប្បន្ននៅប្រទេសឥណ្ឌាមានអាគ្រីខាលីវាកម្ពស់ប្រហែល2ម៉ែត្រគ្រីខាលីកលាកាសញាតិញោមទៅមើលទៅក៏ទូកុនហូលីវូដដែរថតរឿងគ្រីខាលីតវៃពាកតាគ្រីខាលីទៅចាញ់ហើយកលាកាសកម្ពស់ប្រហែល2ម៉ែត្រញាតញោមហើយគ្រីខាលីនោះបើប្រៀបធៀបនឹងអាត្មាអាត្មាម៉ែត្រ6ជាងហើយនេះគ្មានសង្ហាឲ្យដល់អាត្មាបន្តិចអាត្មាអួតតិចខ្លួនឯងគ្មានបន្តិចទេជើងស្ដួយធំនឹងទ្រូងបន្តិចដល់ទីអតិដល់1មិនបាច់ធ្វើអីមិនបាច់វាយអីជាមួយអាត្មាទេក្បួនរត់ណាស់គ្នារត់ជាអាត្មាផងនោះកលាកាសផងគាត់នោះមានប៉ុណ្ណាណៃតើបួនវាយអាត្មាវាយគ្នាទេ2ម៉ែត្រញាតញោមសាកសម័យគិតមនុស្ស2ម៉ែត្រពេលបច្ចុប្បន្ននេះមនុស្ស2ម៉ែត្រគឺជាមនុស្សដែលមិនសង្ហាទេញាតញោមមើលមនុស្សដែលសង្ហានៅស្រុកណាក៏ដោយតែមនុស្សចាប់ពីកម្ពស់2ម៉ែត្រឡើងទៅអត់សង្ហាទេណាអត់សង្ហាទេណាតែយើងនិយាយចឹងដែលខ្ញុំកាណាសមាភិកខ្ញុំនិយាយចឹងក៏រត់ដាញ់ចាញ់ពីវត្តម្ដងអូអត់ជឿទៀតកពីនិយាយចឹងអត់ជឿក៏រត់ដាញ់ចាញ់វត្តមួយហ្នឹងមួយយ៉ាងដែរគេគម្រាមយោគ្រាន់តែមិនជឿប៉ុណ្ណឹងគេចង់រោរឿងយើងដែរដល់ពេលអញ្ចឹងយើងចាប់ផ្ដើមវិភាគអយពេលដែលយើងអានភ្លាមគូក្បាលយើងរត់ត្រុលចំព្រះសម្មាសម្ពុទ្ធកម្ពស់6ម៉ែត្រហើយជាមនុស្សសង្ហាស្រាប់តែទៅមើលយើងពេលខ្ញុំកាត់ណាស់ថាភាពចាប់ផ្ដើមចូល BA ភ្លាមនៅ PUC នៅបញ្ញាសាចូល BA ភ្លាមមុខវិជ្ជាដែលរៀនមុនគេហើយមុខវិជ្ជានឹងគឺអត់រៀន2 3មុខទេរាល់ដងខ្ញុំកាណាមកពាក្យអនបំផុត3មុខក្នុងមួយ term តែជាទូទៅ4ណាតែចំពោះAnthropology នេះមួយគឺរៀនតែមួយមុខទេនរវិទ្យា Anthropology គឺនរវិទ្យានៅពេលដែលយើងចាប់ផ្ដើមរៀនណា
ខ្ញុំកណ្ដាលអាត្មាភាពរៀននោះហើយនៅពេលដែលមករៀនភូមិសាស្ត្រនយោបាយសួរគ្រូភូមិអបវត្តប្រវត្តិសាស្ត្រនយោបាយភពលោកពេលដែលសួរគ្រូរឿងហ្នឹងណាសួរតាំងពីកដុំមនុស្សនៅមួយឆ្នាំចន្លោះឆ្នាំណាមានមនុស្សនៅប្រមាណរហូតដល់ផ្នែកផូសីលផ្នែកអានត្រីបូឡូជីនេះគេនិយាយអំពីមនុស្សនៅប្របាទចំនួនប្របាទជ័យម៉ាន់ទី7គឺតើមកដល់នេះគឺតែប្រហែលជា1000ឆ្នាំយល់មកហើយ1000ឆ្នាំប្របាទជ័យម៉ាន់ទី7សម័យអង្គរសតវត្សទី12នោះចុងសតវត្សទី12ទៅទៀតប្របាទជ័យម៉ាន់ទី7មានកម្ពស់ប្រហែលជា2ម៉ែត្រនោះថាប្រហែលគឺ2ម៉ែត្រចុងខុសពីព្រះអង្គមកដល់យើង1000ឆ្នាំយើងថា1000តាមពេលមិនទាន់ដល់ទេឥឡូវយើងថា1000ឆ្នាំទៅចុះយើងរងថ្ងៃមកខ្ញុំ1.8ឬក៏1.7ធ្លាក់មកដល់1.6ហើយឥឡូវនេះប៉ុណ្ណឹងខុសគ្នាអត់ដល់កន្លះម៉ែត្រផង1000ឆ្នាំពីប្របាទជ័យប្រមាណទី7មកដល់យើងខុសគ្នាអត់ដល់កន្លះម៉ែត្រផងហើយចុះចំនួនព្រះវា2000មកដល់នោះវាពីដល់ណាឥឡូវ2500ឆ្នាំម៉េចក៏ខុសគ្នាដល់ទៅ3-4ម៉ែត្រនោះយ៉ាងហោចណាស់បើថាចំនួនបាទជ័យម៉ាន់ទី7មកដល់យើងខុសគ្នាត្រឹមតែកន្លះម៉ែត្រគិតគូទៅចំនួនព្រះបូកថែម1000ឆ្នាំទៀតយើងថាប្រហែលជា2-3ម៉ែត្រអីទៅចុះថាមនុស្សប្រហែល3ម៉ែត្រទៅ3ម៉ែត្រវាសំសង្ហានបន្តិចញោមណោះមិនថាអញ្ចឹងញោមណោះដល់ពេលអញ្ចឹងអាត្មាដឹងយាយថាម៉េចដល់ពេលយើងអានយើងចាប់ដើមគិតណាអ្នកនរគ្នាសម័យគិតមើលថាមនុស្សកម្ពស់3ម៉ែត្រសង្ហាអត់អើច្រឡំមនុស្សកម្ពស់6ម៉ែត្រសង្ហាអត់សង្ហាអត់ឥឡូវយើងសួរលេងៗអ្នកគ្នាហើយយើងមើលតើមនុស្សរយៈពេលដល់2500ឆ្នាំហ្នឹងអាចបន្ថយកម្ពស់រហូតដល់ទៅ4ម៉ែត្របានអត់បើយើងទុកត្រឹម2ម៉ែត្រ2000ឆ្នាំថយកម្ពស់4ម៉ែត្របានអត់សតចុះរៀលចុះសិរៀលចុះអញ្ចឹងតែអត់អាកន្លែងហ្នឹងឲ្យតែខ្ញុំកាលណាថាភាពចាប់ដើមបណិតចាប់ដើមអាននៅអ្វីក៏ដោយពាក្យបែកដូចសំណួរគាត់អញ្ចឹងក៏ដោយគឺខ្ញុំកាលណាថាភាពគិតភ្លាមណានិយាយទៅគេតែឲ្យតែយើងនិយាយខុសមនុស្សបអបតោសបអនពុទ្ធសាសនាអត់ទៅហើយជាស្ដែងដោយរឿងគេបង្ហោះរឿងលោកអញ្ចឹងគេថាយើងបង្អាប់បង្អន់ហើយដូចក្មេងស្រីដែលឡាយនិយាយរឿងលោកឆាតមកគ្រាន់តែឆាតពីរដងបីដងសុំស្រឡាញ់ហ្មងហៅអូនហ្មងណាហៅអូនហើយរូបលោកហើយរូបលោកដាក់ឈ្មោះដាក់វត្តអីចឹងហើយចឹងអញ្ចឹងអញ្ចឹងដល់ពេលប្អូនស្រីនោះបង្ហោះគេថាអ្នកនឹងគឺធ្វើឲ្យអាប់អន់ធ្វើឲ្យប៉ះពាល់ដល់ពុទ្ធសាសនាហើយអាប់អន់ដល់ពុទ្ធសាសនាអញ្ចឹងបានខ្ញុំកណ្ដាលអាត្មាភាពទេលោកនឹងដូចអត់មែនម៉ែអោបដាល់ទេអីម៉ែអោនោះអត់ព្យាណាលោកអត់មានគ្រូអត់មានបាឈីអីទេអីបានចេះតែដល់ឋាននឹងឃើញតែគេស្អាតបន្តិចម្បានអូនទៅគេព្រលាមនងអ่ะមិនដឹងជាការងារស្អីហើយមើលផងម្ចាស់ថ្លៃអើយអើយប៉ណ្ណឹងចោះឆ្លើយសនួរញោមប៉ណ្ណឹងចោះប្រគេនអាកាសនឹងទៅលោកអូនធីមមើលទៅចាំយូរហើយជាលើកទឹកផឹកចោះឆាន់ចោះឆាន់ឡើងឆាន់ចុះអង្ការដល់វេនអាយបន្តិចអស់ម៉ោងទៅណាសុំនិមន្តជាបឋមខ្ញុំគណៈសូមនមស្ការក្រាបថ្វាយបង្គំចំពោះប្រទេសដែលតែដាក់គ្រប់ព្រះអង្គជាទីសក្ការៈចរានពរញាតិញោមជាពុទ្ធបរិស័ទស្រីប្រុសទាំងអស់ដែលកំពុងតែតាមដានស្ដាប់កម្មវិធីពោជ័យជីវិតតាមប្រព័ន្ធផ្សព្វផ្សាយវិទ្យុឬក៏មើលចេញអំពីផេកកម្មវិធីពោជ័យជីវិតតាមរយៈបណ្ដាញសង្គម Facebook ទាំងអស់គ្នាផងដែរខ្ញុំគណៈអាភិបចង់បន្ថែមតកតងពីរឿងការសម្ដែងព្រះធម៌សម្រាប់ធម្មកថាប្រសងជាទូទៅដែលខ្ញុំគណៈអាភិបស្ដាប់ដែលលោក
ចាប់ផ្ដើមសំដែងព្រះធម៌និយាយបើនិយាយអំពីរឿងសាច់ធម៌វាអត់មានអីជាបញ្ហាទេប៉ុន្តែបញ្ហាគឺត្រង់ថាលើករឿងពីសម័យនេះយកមកនិយាយដែលមិនសមស្របនឹងសម័យកាលនេះដែលមិនសមស្របសម័យកាលនេះចង់បានន័យថាលើករឿងកាលពីមនុស្សសម័យ2000ឆ្នាំមុនហើយលើករឿងមនុស្សពីសម័យ2000ឆ្នាំមុនហើយយកមកពយលមនុស្សសម័យសតវត្សទី21បើសិនជាប្រធមវាអត់ចេះកែប្រែតណាទេពីព្រោះហេតុអីមនុស្សរស់នៅជាមួយនឹងច្បាប់ធម្មជាតិហើយនឹងអាស្រ័យដោយធម្មជាតិអញ្ចឹងប្រធមគឺនៅតែដដែលអត់ចេះចាស់អត់ចេះសាបសូន្យអត់ចេះអាប់ដេតតណាទេតែប៉ុណ្ណឹងប៉ុន្តែបើតកតងនឹងរឿងរឿងគឺតកតងពីរឿងដូចនិយាយពីរឿងប្រវត្តិសាស្ត្រនៅក្នុងសម័យកាល2000ឆ្នាំមុនអញ្ចឹងវាមិនមែនទាំងអស់ទេប៉ុន្តែមួយចំនួនដែលខ្ញុំកណ្ដាលអាភិបឃើញលោកលើករឿងយកមកពយលឧទាហរណ៍បង្ហាញញាតិញោមជាពុទ្ធបរិស័ទរឿងខ្លះវាអត់សមស្របនឹងសម័យកាលនេះសោះអត់សមស្របបន្ទាប់មកទៀតលោកចាប់ផ្ដើមឲ្យញាតិញោមទទួលយករឿងហ្នឹងឧទាហរណ៍ទទួលរឿងហ្នឹងដូចជាឧទាហរណ៍ដោយរឿងស្លៀកសំពត់ណាប្តីប្រពន្ធមួយក្រពេកមានតែសំពត់មួយស្លៀកគ្នាពីរនាក់ឯងជាដើមណាតកតងពីរឿងយកដៃអែលពុះមានកូនអីជាដើមញាតិញោមពិចារណាទាំងអស់គ្នាមើលថាតើអាចទៅរួចអត់ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងបញ្ជាក់ឲ្យតកតងពីរឿងការបង្កបង្កើតកំណើតនឹងឯងសូម្បីតែនៅក្នុងវិជាសាស្ត្រក៏គេមានបង្ហាញដែរព្រះអង្គលោកសម្ដែងថាដើម្បីឲ្យមានជាកំណើតមនុស្សបានវាអាស្រ័យដោយធាតុផ្សំ3នឹងមិនអាចខ្វះមួយណាបានទេទី1គឺនិយាយអំពីរឿងភេទផ្ទុយគ្នានឹងឯងនិយាយអំពីរឿងភេទផ្ទុយគ្នាគឺមនុស្សប្រុសមនុស្សស្រីទី2គឺមនុស្សស្រីហ្នឹងគឺមានរដូវអត់អានឹងយើងនិយាយចំតែហ្មងភូមិវិជាសាស្ត្រពេទ្យក៏អញ្ចឹងដែរព្រះអង្គក៏សម្ដែងបញ្ជាក់អញ្ចឹងដែរទី3តកតងពីរឿងការបង្កកំណើតដែលយើងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងទៅលើបដិសន្ធិបង្កកំណើតសម្ដែងទៅលើមេជីវិតណាមេជីវិតហ្នឹងអាចបង្កកំណើតបានអត់បើសិនជានៅក្នុងលក្ខណ្ឌ3នឹងខ្វះលក្ខណ្ឌណាមួយគឺมันអាចមានកូនបានទេมันអាចមានកូនបានទេប៉ុន្តែដល់ពេលប្រសងអង្គខ្លះហ្នឹងលោកលើករឿងឧទាហរណ៍យកតដៃអង្អែលពោះហ្នឹងក៏អាចមានកូនណាយកដៃអង្អែលពោះក៏អាចមានកូនរហូតដល់មានភិក្ខុនៃអង្គខ្លះហ្នឹងគ្រាន់តែប៉ះសពុតងុយណាភិក្ខុអង្គខ្លះដែលចេញនៅអាមេជីវិតហ្នឹងមកក៏មានកូនគាត់យកមកប៉ាត់ញាតិញោមបចារណាទាំងអស់គ្នាមើលមកពីដៃគេមានសែលទេអីបើយើងសិក្សាអំពីនៃមេជីវិតនិងសិក្សាអំពីមេរោគតែរយៈពេលតែប្រហែលនាទីគឺងាប់ហើយព្រោះដូចនិយាយពីរឿងស្បង់សពុនងួយចឹងគ្រាន់តែហាលថ្ងៃហ្នឹងងួយទឹកហ្នឹងគឺវាងាប់នឹងមេរោគអឺងាប់តដល់កម្លាំងនៃពន្លឺព្រះអាទិត្យហ្នឹងហើយចុះហេតុអីគ្រាន់តែយកប៉ាតសោះអាចមានកូនបានញាតិញោមពិចារណាទាំងអស់គ្នាមើលចឹងហើយបានខ្ញុំកណ្ដាលអាភិបឃើញណែឃើញលោកធម្មកថាប្រសងមួយចំនួនដែលពូកែតដោយចាំរឿងចាំអីជាដើមហ្នឹងតែងតែព្យាយាមណែលើករឿងកាលពី2000ឆ្នាំមុនយកមកបញ្ជាក់បង្ហាញពីមនុស្សសម័យនេះឲ្យដើរតាមតើអត់រួចទេតើអត់រួចទៅគឺវាសម័យកាលខុសគ្នាសម័យកាលខុសគ្នាពីព្រោះមនុស្សវាវិវត្តទៅមុខរហូតអត់មាននៅថយក្រោយទេប៉ុន្តែជាទូទៅលោកតែងតែចាប់ញាតិញោមឲ្យទទួលយកអញ្ចឹងប៉ុន្តែអត់គិតមើលខ្លួនឯងអ្នកសម្ដែងនឹងទេថាអ្នកខ្លួនឯងជាអ្នកសម្ដែងនឹងតើមនុស្សអាប់ដេតអត់
គឺអាប់ដេតតែខ្លួនឯងអាប់ដេតប៉ុន្តែដល់ពេលដែលនិយាយបង្ហាញឬក៏បញ្យលណែនាំយិត្តញោមជាពុទ្ធបរិស័ទទាញតែគាត់ឲ្យទៅវិលទៅរកមនុស្ស2000ឆ្នាំមុនវិជាសាស្ត្រអ្នកដឹកនាំរដ្ឋាភិបាលខិតខំប្រឹងប្រែងណាស់ដើម្បីធ្វើឲ្យប្រទេសជឿនលឿនដើម្បីប្រទេសមួយជឿនលឿនបានវាចាំបាច់ណាស់ថាទាល់តែពលរដ្ឋនឹងវាជឿនលឿនដែរបើសិនជាពលរដ្ឋមិនជឿនលឿនប្រទេសជាតិជឿនលឿនមិនកើតដល់ពេលងាកមើលគ្រូធម្មចារណាដល់ពេលយើងងាកមកមើលធម្មកថាគ្រូធម្មចារបច្ចុប្បន្នព្យាយាមតាទាញញាតញោមទៅតរោគ2000ឆ្នាំមុនហ្នឹងទាញតែអញ្ចឹងទាញតែកំណត់គាត់ឲ្យទៅអត់មានឲ្យអាប់ដេតអីតិចហ្មងដល់ពេលអញ្ចឹងវារីកចម្រើនមិនកើតរោរីកចម្រើនមិនកើតអញ្ចឹងហើយបានជាមានធម្មចារខ្លះណាធម្មកថាខ្លះទេសនាណាបង្ហាញញាតញោមហ្នឹងថាកុំឲ្យគិតខ្វល់ខ្វាយពីរឿងជាតិរឿងសង្គមកុំឲ្យខ្វល់ខ្វាយពីរឿងកិច្ចការនយោបាយអត់ឲ្យខ្វល់ទេពុទ្ធពោហេតុអីរហូតដល់មានលោកខ្លះហ្នឹងនិយាយពីរឿងប្រវត្តិសាស្ត្រហ្នឹងអត់និយាយអត់បង្ហាញអត់ប្រាប់ទៀតពោហេតុអីលោកថាបើនិយាយរឿងប្រវត្តិសាស្ត្របង្ហាញញាតញោមឲ្យញាតញោមឈឺចាប់ណែឲ្យញាតញោមឈឺចាប់ដល់ពេលចិត្តគាត់ឈឺចាប់ចិត្តគាត់មានស្ងប់ជាមួយនឹងពធឲ្យណាគាត់រៀនពធមកកើតមានតែជាឈួតបកាច់យកអញ្ចឹងទៅណាឈួតមកញាតញោមបើញាតញោមស្ដាប់ការនិយាយបែបហ្នឹងថាប្រទេសជាតិរីកចម្រើនអត់ឃើញទេគឺមិនឃើញសោះឡើយពិភពលោកប្រទេសនីមួយនីមួយគេភ័យខ្លាចណាស់រឿងពលរដ្ឋដែលអត់ដឹងអំពីប្រវត្តិសាស្ត្រខ្លួនភ័យខ្លាចណាស់ត្រូវពិភពលោកប្រទេសដែលជាសមាជិកអង្គការសហប្រជាជាតិជាង190ប្រទេសជាងហ្នឹងគឺភ័យខ្លាចបំផុតនៅពលរដ្ឋដែលជាសមាជិកសង្គមសមាជិករដ្ឋនីមួយទីមួយដែលមិនចេះប្រវត្តិសាស្ត្ររបស់ខ្លួនគេបែកខ្លាចណាស់ប៉ុន្តែដល់ពេលងាកមើលពលរដ្ឋខ្មែរទី1ខ្ជិលអានទី1ខ្ជិលអានទី2ខ្ជិលស្ដាប់គិតត្រិះរិះពិចារណាទី3អត់ចង់យល់ខ្លួនឯងទៀតអត់ចង់បងហើយដល់ពេលអ្នកដែលចេញមកបង្រៀនអ្នកដែលមកព្រៀនបដៅថាអត់មានដែរទៅបង្ហាញញាតញោមអំពីរឿងប្រវត្តិសាស្ត្រនិយាយពីរឿងជាតិពីរឿងសង្គមអត់មានដែរនិយាយអំពីរឿងកិច្ចការនយោបាយរឿងអីខាអត់មានដែរសោះណាហេតុអីបានជាណាហេតុអីបានជាមិននិយាយទី1អាស្រ័យទៅលើសមត្ថភាពខ្លួនផ្ទាល់ទី1សមត្ថភាពទី2ទៅលើដួងចិត្តទៅលើដួងចិត្តយ៉ាងម៉េចថាដួងចិត្តវាអត់សូវខ្វល់អត់សូវឈឺឆ្អាលខ្ញុំកណាត់ផាភៀមសង្កេតមើលទៅហ៎ឃើញប្រសងអង្គខ្លះអត់ខ្វល់ទេញាតញោមអត់ខ្វល់ពីរឿងជាតិសង្គមខ្វល់តែគិតថាថ្ងៃនឹងញាតញោមណានិមន្តអញទៅបន់អត់ណញាតញោមណានិមន្តអញទៅទេសនាអត់ណណាញាតញោមណាមកប្រគេនចង្ហាន់ប្រគេនបច្ច័យ4អញអត់ណញាតញោមណាមកចូលលុយផ្សព្វផ្សាយពធអត់ណណែកត់តែចឹងបិជុចិត្តអស់ចិត្តដល់ខែអត់ញាតញោមឯណាមកចូលលុយណែផ្សព្វផ្សាយបិជុអីទេណោះកត់តែរឿងចឹងប៉ុន្តែឲ្យកត់អំពីរឿងស្ថានភាពស្រុកទេកត់អំពីរឿងចំណេះដឹងពលរដ្ឋដែលតាក់ទោជាមួយនឹងមុខវិជ្ជាសង្គមអីហ្នឹងថាមិនសូវខ្វល់មិនសូវកត់គូទេហើយខ្លួនឯងផ្ទាល់ទៅទៀតនោះមិនដែរនិយាយពីរឿងជាតិរឿងសង្គមទេហេតុអីបានអត់និយាយទី1និយាយទៅខ្លាចញាតញោមហ្នឹងថាខ្លួនឯងនៅនីការទៅរកគណៈបកនយោបាយណាមួយភ័យខ្លាចអញ្ចឹងភ័យខ្លាចអញ្ចឹងពោះហេតុអីពួយព្រោះលោកដឹងកលោខ្លួនឯងផង
ហើយនឹងដឹងអំពីរឿងកលេសតណ្ហាខ្លួនឯងផងថាម៉េចបើនិយាយអញ្ចឹងទៅញាតិញោមខ្លះហ្នឹងគាត់ប្រកាន់បច្ចេកប្រកាន់បពពួកចុះហ្នឹងគាត់ស្អប់ណាគាត់លែងចូលផ្សព្វផ្សាយពធលែងជ្រះថ្លាបច្ច័យ4លែងអីជាដើមចឹងទៅចាំអត់ហ៊ាននិយាយទេអត់ហ៊ាននិយាយទេណាទី2ទៅបើសិនជានិយាយទៅទៅក៏វាអត់មានបានជាលុយជាកាក់ដែរដូចខ្ញុំក៏បានថាវានិយាយជាមួយលបងកាលពីប្រហែលថ្ងៃមុនថាអារឿងប្រវត្តិសាស្ត្ររឿងភូមិសាស្ត្រតកតងចំណេះដឹងផ្នែកខាងកិច្ចការសង្គមអីហ្នឹងលោកមិនសូវនិយាយអីហ្នឹងពីព្រោះរឿងទាំងអស់ហ្នឹងវានិយាយទៅអត់កាត់លុយប៉ុន្តែបើសិនជានិយាយបំភាន់ញាតិញោមឬក៏ទាញអារម្មណ៍ញាតិញោមឲ្យទៅដេកយុសពកាលពី2000ឆ្នាំមុនណាថាវាមានប្រយោជន៍ដល់ខ្លួនប្រយោជន៍យ៉ាងម៉េចដល់ពេលញាតិញោមលងលក់នឹងអារម្មណ៍បែបហ្នឹងទៅលងលក់នឹងសាច់រឿងបែបហ្នឹងទៅញាតិញោមចង់ទៅឥណ្ឌាចង់ទៅថ្វាយអង្គមដើមពូចង់ទៅថ្វាយអង្គមដីនៅឥណ្ឌាចង់យកមាសយកពេជ្ររបស់ចោលនឹងអីទៅវាបានលុយបានកាក់ណាវាបានប្រយោជន៍មកខ្លួនឯងប៉ុន្តែប្រយោជន៍សម្រាប់ប្រទេសជាតិខ្លួនឯងថាវាអត់មានទេតែវាគ្មានបានដែរមានមានតែបំផ្លាញចាំបានខ្ញុំកំណត់ផ្លាស់ពីថាការបំផ្លាញចេញអំពីរូបភាពបែបហ្នឹងគឺបំផ្លាញច្រើនណាហើយញាតិញោមមកដឹងថាបំផ្លាញថាវាតិចឬក៏ច្រើនដែរញាតិញោមចូលរួមបំផ្លាញក៏ដឹងខ្លួនបំផ្លាញក៏ដឹងខ្លួនបំផ្លាញក៏ដឹងខ្លួនមិនញាតិញោមគាត់ថាអញធ្វើអញ្ចឹងតាមរូបភាពបនប៉ុន្តែយកមាសយកពេជ្រទៅចោលស្រុកគេញាតិញោមពិចារណាមើលដោយខ្ញុំកណាត់មកភាពជិះឡានក្រុងថ្ងៃមិញទៅសាលាអញ្ចឹងម៉ោង 2:10 ដឹងយោញោមញោមស្រីម្នាក់គាត់ជជែកគ្នាពីរឿងដួងច័ន្ទនេះណាជជែករឿងដួងច័ន្ទនេះដួងច័ន្ទនេះថាគេបោះតាំង2006ឯបោកញោមទៀតនៅតែបោកទៀតហ្នឹងហើយសឹក2011កណែណាដល់ពេល2012ជួបគ្នានៅចពោះវ័នកណែដល់ជួបគ្នានៅចពោះវ័នហើយមានកូនដល់2កណែហើយហើយបន្តមកទៀតលោកលោកប្រាប់ទៀតញោមថាម៉េចឯងអូយអាត្មាសឹកមែនញោមសឹកមែនប៉ុន្តែខ្ញុំសឹកមកខ្ញុំអស់និស្ស័យជីវិតជាលោកជីវិតជាសង្ឃប៉ុន្តែមិនមែនសឹកមកដើម្បីយកប្រពន្ធយកកូនខ្ញុំអត់មានប្រពន្ធមានកូនថាបោកបោកកូន2កូន2ប្រពន្ធ1វាឆ្ងាញ់ណាស់ខ្ញុំនៅភ្នំពេញថ្ងៃមុនចុចមកជេកណាហើយគាត់ថាគាត់ចុចទៅសួរអ្នកបាត់ដបងថាធ្លាប់សឹកយកប្រពន្ធអញ្ចឹងមែនទៀតប៉ុណ្ណឹងហើយគាត់ជេរកណាទៀតហ្នឹងហើយគាត់ដឹងយើថាម៉េចបើគាត់ដឹងថាក្រក់ហើយគាត់នៅតែជេរយើងហ្នឹងហើយគាត់នៅគ្រប់ត្រូលអញ្ចឹងហើយហើយហើយប៉ុណ្ណឹងហើយញាតញោមអូយនិយាយពីជ្រះឆ្លាស់ដល់ពេលកណាលើអញ្ចឹងទៅក៏គេថាញោមញោមច្បាស់អត់ថាដូងចានេះអត់ប្រពន្ធអត់កូនប្រពន្ធណាប្រពន្ធឥឡូវគេយកប្តីមួយទៀតហើយកូនដល់ទៅ2នេះកូនកាលពីមុនចូលឆ្នាំរបស់យើងមិនទៅទេសនានៅនេះនៅស្អីគេមោងរុស្័យនៅសុកសង្កែសុកសង្កែហ្នឹងហើយញោមស្រីម្នាក់គាត់មិននិយាយថាកូនស្រីម្នាក់ប្រុសម្នាក់ប្រុសបងហ្នឹងហើយប្រុសបងហើយកូនឥឡូវធំធំហើយហើយប៉ុណ្្នឹងហើយញាតញោម9ឆ្នាំញាតញោមអាយុ9ឆ្នាំចឹងមិនកណាចង់និយាយទេអារឿងអស់និស្ស័យជាលោកអស់យ៉ាងម៉េចអស់និស្ស័យជាលោកមិនអស់និស្ស័យជាលោកភាសាបោកហ្នឹងហើយសឹកមកណាសឹកមកនៅនិយាយធម៌ដែរហ្នឹងនៅយកមុខរបររស់ស៊ីនឹងដដែលបើថាខ្លួនឯងសឹកមកធ្វើកិច្ចការឲ្យវាផ្ទុយវាផ្សេងឧទាហរណ៍ថាខ្លួនកាលនៅលោកទេសនាអីចឹងទៅណាចង់ប្រកបរបរជីវិតអីផ្សេងឬក៏ចូលរួមកិច្ចការសង្គមអីដែលយល់ថាជីវិតជាសងនឹងវាមិនសូវសេរីអីអញ្ចឹងណាកណានឹងសឹកមកថាខ្ញុំកណាអាត្មានឹងអស់និស្ស័យជាលោកអញ្ចឹងឲ្យបានសឹកទៅធ្វើការងារនោះផ្សេងព្រោះហេតុអីកិច្ចការងារទាំងអស់ហ្នឹងផ្នែកយើងជីវិតជាសងនឹងវាពិបាកណាស់ពិបាកចូលរួមណាស់អញ្ចឹងបានវាត្រូវប៉ុន្តែនេះញាតញោមប្រជាណាមកគេបោកទាំងរស់
បោកនឹងមកអស់ជីវិតជាលោកអីម៉េចបើសឹកមកធ្វើកិច្ចការដោយលោកកណ្ដាលនឹងថាមានលើកដើមអាចចូលផឹកស៊ីក៏បានអាចដេកជាមួយស្រីក៏បានតែមានតែខុសអីបើខ្លួនសឹកអីនឹងវាមានតែលើកដើមញាតិញោមពិចារណាមើលហើយវាមានតែខុសអីឃើញណាចឹងបានជាគេបោកញាតិញោមបានស្រួលសារអីថារសារតែញាតិញោមគាត់មើលណាជួយដូចធម៌មាននរអីនៅធម៌មេចាធម៌មេចាប្រពន្ធមែន2ណាបាក់ឃើញបាក់ឃើញហ្នឹងបាក់ឃើញបាក់ឃើញដើមត្រង់ខ្លួនហ្នឹងសិតតែធម៌មេកថាល្បីហ្នឹងអតីតអ្នកបួសទៅទីហ្នឹងហើយសិតតែអ្នកបួសហ្នឹងហើយសឹកទៅពួនណាអស់ហើយអស់ហើយកណាកណាអរគុណហើយកណាចង់ថែមតិចតេតងទៅរឿងមានកូនមាញ់នេះព្រោះមានអ្នកតទល់នៅក្នុង Facebook ហើយប្រហែលជាលោកអូនរ៉ាហ្នឹងលោកចង់ថាអាចហ្នឹងអាចរឿងយោដាយទៅប៉ះពោះនឹងកូនបានហ្នឹងហើយប្រហែលលោកថាអាចអញ្ចឹងខ្ញុំកណ្ដាលសមាភិបចង់បើហើប្រាប់ញាតិញោមបន្តិចមាញ់គ្រាន់តែយើងលើករឿងថាព្រះពុទ្ធកពស់6ម៉ែត្រជារឿងដែលមិនសមរម្យមិនសង្ហាហ្នឹងវាជាការបង្ហាញឲ្យឃើញថាយើងបាននិយាយចាញ់ផុតពីកពីមួយបាត់ទៅហើយយើងអត់បាក់សែតថាម៉េចទេតែយើងនិយាយភាសាហ្នឹងគឺខុសពីកលែងកពីកពីគេនិយាយចង់មែនតែយើងអត់និយាយចង់ទេថាគូកបាយើងចាប់ដើមវល់ទៅរអធិធដែលយើងអាចគិតបានយើងអត់អោបកពីជាប់នឹងទេចំពោះរឿងដែរអាចយកដែរទៅស្ទាបពោះហើយមានកូនដែលលោកថាអាចបានណាអាចបើយើងនិយាយពីវិធីសាស្ត្រដែលអាចដើម្បីឲ្យមានកូនបានមាន3ចំណុចហើយរបៀបកើតកំណត់មាន4ញាតិញោមស្ដាប់កន្លែងនឹងអត់ទាន់មួយបើមិនគ្រប់លក្ខខណ្ឌ3ចំណុចនឹងទេមិនអាចទេទី1ទី2កំណត់មាន4បើក្នុងចំណត់កំណត់មាន4វាមានកំណត់ផ្សេងក្រៅពីកំណត់មនុស្សនេះគឺអូខេខ្លះប៉ុន្តែចំពោះកំណត់មនុស្សត្រូវគោរពលក្ខខណ្ឌ3គោរពលក្ខខណ្ឌ3ជាដាច់ម៉ាត់ទី1បងធីមលើកឡើងថារំលឹកសារថ្មីហ៎មនុស្សស្រីពេញក្រមុំភាសាខ្មែរយើងគេនិយាយចឹងគេនិយាយថានារីនឹងពេញក្រមុំហើយញាតិញោមទៀតសតកូនពេញក្រមុំទៅអាយុ16ឆ្នាំហើយនោះគាត់ក៏សម្គាល់ថាពេញក្រមុំគឺអាយុប៉ុណ្ណឹង16ឬ18ឆ្នាំបើយើងនិយាយពីច្បាប់គេថាមនុស្សដែលស្របច្បាប់18ឆ្នាំនឹងយើងនិយាយតាមនីតិយើងនិយាយតាមច្បាប់ប៉ុន្តែបើនិយាយពីលក្ខខណ្ឌដែលថាពេញក្រមុំមិនអាស្រ័យលើអាយុប្រមាណនោះទេអាស្រ័យទៅលើនារីនោះក្មេងស្រីនោះមករដៅអាត្មាមើលទៅខ្ញុំថាអស់ហ្មងជាទូទៅដែលអាត្មាធ្លាប់រៀនខាងរូបវិទ្យានោះគឺជីវៈជីវៈនោះគឺត្រឹម12 13ឆ្នាំភាគច្រើនមនុស្សស្រី12 13ឆ្នាំក្មេងស្រីអាយុប៉ុណ្ណឹងគឺមកហើយកម្មវិធីយើងនិយាយឡើងរឿងមាត់ឡើងមុខមិនទៅនេះពាក្យអញ្ចឹងយើងសឹងថានិយាយមិនចង់កើតប៉ុន្តែបើមិននិយាយនៅតែមានគេបន្លប់ទៅអញ្ចឹងទៀតអាយុចាប់ពី12 13តែទៅទូទៅ12 13គឺចាប់ដើមហើយឲ្យតែចាប់ដើមមាននឹងហើយនឹងហើយគេហៅថាពេញក្រមុំព្រោះឲ្យតែមាននឹងមកឲ្យតែមកនឹងហើយថ្ងៃខែហ្នឹងគឺអាចបង្កើតកូនបានហើយបាននៅថាអាចបង្កើតកូនលក្ខខណ្ឌទី1លក្ខខណ្ឌទី2លក្ខខណ្ឌទី2ញោមហើយនិយាយអំពីកែផ្សំដំណេកកែមកទោះសេពសន្តិវិករួមរៀងគ្នានឹងញោមនោះនិយាយអស់ចឹងទៅ
ហើយអាក្នុងលក្ខណ្ឌទី2នោះទៀតណានៅពេលដែលគេនិយាយដល់យើថាម៉េចអាត្មានោះពិបាកតែអ្នកដែលចាំកាពីសូមឲ្យគិតផងកន្លែងហ្នឹងតើតើ spam ភាសាបារាំង spam ហើយនឹង metrosexit បនស្ត្រីមេជីវិតរបស់បរោះហើយនឹងមេជីវិតរបស់ស្ត្រីអញ្ចឹងយើងងាយស្ដាប់មកមេជីវិតញីហើយនឹងឈ្មោលស្អីអត់មានមេជីវិតទេញីហើយនឹងឈ្មោលនឹងប៉ះគ្នាចង់និយាយថាមេជីវិតបរោះចូលទៅតែបនសបូនរបស់ស្ត្រីនឹងបើកចាំទទួលនឹងផងញាតិញោមអើយអាត្មាដូចពិបាកញ៉េណាលោកម្ចាស់ថ្លៃហើយតើតាប៉ះគ្នាពុតពីហ្នឹងប៉ះគ្នាគឹបបិទភឹងចោលបាត់លេងទទួលទៀតទី2និងលក្ខណ្ឌទី2អញ្ចឹងចាប់ដើមបកបានទៅជាដុំឈាមបកបានទៅដុំឈាមអាត្មាដឹងត្រូវនិយាយលឺនឹងទៀតអត់ពេលនោះនារីដែលជាភរិយាហ្នឹងគេដឹងខ្លួនហើយគេប្រាប់បងហើយថាយើងមានកូនហើយបងដោយគេកត់សម្គាល់រឿងមិនមកហ្នឹងហើយដល់ពេលទី3អូនិយាយលឺអស់លីយានមែនតើកណ្ដាលនិយាយយូរទៅចង់ខ្វះខ្លួនឯងតាអស់ហើយនឹងនិយាយថាម៉េចទៀតប៉ណ្ណឹងហើយអ្នកតតងកពីជាប់មិនយល់បានទៀតគេហៅសัตว์ទី3សัตว์មកចាប់សัตว์មកចាប់កំណត់រួមផ្សំមកទាំងអស់នឹងលក្ខណ្ឌនឹងញោមលក្ខណ្ឌនឹងហើយញាតញោមមើលអាកលែងលក្ខណ្ឌទី2សម័យវិទ្យាសាស្ត្រគេទំនើបបច្ចុប្បន្ននឹងណាមិនចាំបាច់ក៏បានដែរលក្ខណ្ឌទី2នោះគេអាចចាក់មេជីវិតនឹងចូលបានមេជីវិតបបរោះហ្នឹងស្ប៉ែមណាស្ប៉ែមឬស្ពើមភាសាបារាំងសាងលេភាសាហ្នឹងទៅនិយាយងាយស្ដាប់ថាទឹកកាមបរោះហ្នឹងគេចាក់ចូលទៅបានចាក់ចូលទៅនឹងស្បូនរបស់នារីហ្នឹងទៅអញ្ចឹងយកទៅលើគឺក្នុងលក្ខខណ្ឌហ្នឹងបានហើយនៅលក្ខខណ្ឌហ្នឹងបានប៉ុន្តែញាតញោមសាពិចារណាមើលយកដែរទៅស្ទាបពោះអាត្មាក៏នៅតូចតូចផងញោមអាត្មាប្រាប់ថាបងអាត្មាក៏ប្រាប់ដែរកុំដើរកន្លងជើងតែគេមានកូនម្ចាស់ថ្លៃអើយដែលហ៊ានដើរកំឡងជើងដើរកំឡងជើងគេទេថ្លៃគេមានកូននោះឥឡូវក៏មិនហ៊ានដើរកំឡងដែរដល់យើងដឹងណោះដើរកំឡងឲ្យយើងឆ្លើយអញ្ចឹងគាត់ភេចង់និយាយអញ្ចឹងគាត់ជឿនិយាយកាត់ទៅកុំដើរកំឡងគោដល់ជើងគេមានកូននៅទៅអញ្ចឹងទៅហើយដល់ពេលមនុស្សស្រីនិយាយទៅគំនិតបណ្ឌិតជាបរតខ្មែរយើងដែលទទួលបានអញ្ចឹងមកញ៉ែញ៉ាយដូចក្នុងរឿងព្រេងនិទានទៅហើយរឿងព្រេងនិទានបាច់ឲ្យច្រើនយំដូចម្ដាយរបស់តូភីអីនេះក៏នៅចិត្តគូដាក់ទៅខ្យល់ហោះវូបោកចូលពុះមានកូនបាត់ទៅកើតកូនមកចាញ់ទៅជាកបៃអីចឹងទៅបានតែរឿងចឹងទេដល់ទៅរួចនោះគេហៅទេវកថាតែរឿងពិតវាអត់ចឹងណាម្ចាស់ថ្លៃនៅគាត់បញ្ជាក់ប៉ុណ្ណឹងមានរឿងអីឲ្យបោថ្លៃគ្នាបានឥឡូវលោកអូនយើងទទួលទូរស័ព្ទឬក៏មិនទទួលទៅណាអញ្ចឹងទទួលទូរស័ព្ទញាតញោមមកបដាហើយណាថាម៉េចថាទៅនិយាយអភិស័យផងនិយាយខ្លាំងណាស់ហ្នឹងណាអាភិសកម្មទីពោជ័យជីវិតចម្រើនពរហើយលោកទេមិនទេអញ្ចឹងលោកទេទៅនិយាយស្អីយើងត្រីតោនឹងហើយនិយាយមិនចោជួបមិនឃើញពូទេទេហ្នឹងហើយចម្រើនពរញោមហៅទូរស័ព្ទបណ្ដាមកបាត់ទៅទៅបាត់ទៅញាតញោមអើយពេលណាទៅជួយម្ចាស់ខ្មែរអញ្ចឹងកើតបបិសម្មាសម្ពុទ្ធសំដែងអញ្ចឹងបើយើងមិនថាតាមព្រះពួកនោះតើតែនិយាយតែភូមិសាស្ត្រឥណ្ឌាតើនិយាយទូដើមពោនោះបានចេះស្ដាប់កត់អញ្ចឹងមកណាកម្មវិធីពុជ័យជីវិតចម្រើនពោញោមស្ដាប់តាមទូរស័ព្ទស្ដាប់តាមទូរស័ព្ទកុំស្ដាប់តាមវិទ្យុដើរឆ្ងាយពីវិទ្យុហើយបាត់វិទ្យុក៏បានដើរឆ្ងាយក៏បានលក្ខណ្ឌ2ហ្នឹងបើអញ្ចឹងទេញោមរវល់ស្ដាប់វិទ្យុស្ដាប់អាត្មាអត់ឮទេស្ដាប់តាមទូរស័ព្ទបាននិយាយទៅនេះ
យោមកត្រៃសួស្ដីអត់ខ្វល់ហ្មងបិទចោលមួយសិនកណាចេះបងនឹងដូចញោមគាត់សួរមិញណាគាត់លើកគាត់លើកចោតមកហ្មងគាត់ថាលោកទេសនាអីអញ្ចឹងទេសនានិយាយរឿងប្រុសរឿងស្រីដល់និយាយអញ្ចឹងនឹកឃើញចុះដូចញាតញោមទៅស្ដាប់បធរនោះមានញោមប្រុសមានញោមស្រីចាអានឹងស្អីគេវិញហ្នឹងហើយហើយសួរបញ្ជាក់ទៅទៀតថាតើប្រធัวដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងពីរឿងអីតើសម្ដែងពីរឿងមនុស្សនឹងឯងអត់មានទៅសម្ដែងពីរឿងសត្វឆ្កែទេហើយក៏មានសម្ដែងពីរឿងសត្វគោដែរតើលើកតែរឿងមនុស្សដូចនិយាយពីរឿងចិត្តពីរឿងអីចិត្តទៅសឹករូបនិពានអីហ្នឹងកណែគឺសិក្សាអំពីរឿងមនុស្សទៅនៅក្នុងបត្រៃបៃដកក៏ថាឡើយព្រះវិន័យដែលនិយាយដើម្បីបញ្ញត្តិសំបីទៅព្រះសោតណានិយាយអាហាភាសយ៉ាងនឹងឆ្ងាយចាំមើលថាលើករឿងមួយឲ្យស្ដាប់ឥឡូវទទួលញាតិញោមមួយនាក់ទៀតសិនកម្មទីពោជ័យជីវិតចម្រើនពោហ្ឡូបងចម្រើនពោហៅទូរស័ព្ទបណ្ណាមកមានឈ្មោះអីកណាមកពីខេត្តកំពតបងពីកំពតអឺដូចគេនៅយកមកជួងកំពតចម្រើនពោអូយនេះបងមែនកណាចង់ទួរឿងនៅថាហេមានអ្នកនេះគេម្អងថាលោកណាដែលថាទេមកមិញនិយាយថារឿងឆ្លោះរឿងស្រីហ្នឹងហើយបងហ្នឹងហើយអញ្ជើញបងណាចង់សួរថាបងបកស្រាយវែងងាយយ៉ាងច្បាស់មកប៉ុណ្្នឹងហេតុអីក៏អឺលោកម្នាក់នោះដែលគាត់នេះគាត់មិនយល់ឡើយណាទោះអញ្ចឹងហើយមូលហេតុមួយទៀតតាមានហេតុផលត្រង់ណាដែលថាខណ្ឌតែយកដៃទៅទៀតទូកនោះហើយមានកូនហ៎ចង់ពួកឲ្យគាត់អត់នឹងស្ដាប់ទេមិញសងតែស្ដាប់ញោមហ្នឹងគាត់រៀងចាស់បន្តិចដែរស្រួលមិនស្រួលគាត់មានកូនមានចៅសេរីកូនចៅគាត់សើស្ទះពោះចាញ់កូនហ្នឹងមើលតើគាត់ឆ្លងមែនទេគាត់អត់មានយល់បើខួរក្បាលគាត់ឲ្យធំទូលាយតិចក៏អាអត់ពេលមានះខ្លាំងហ្នឹងហើយមួយទៀតខ្ញុំចង់សួរថាមើលរឿងតាជាជក់ចុះតាជាជក់ហ្នឹងគាត់ហូបនំកញ្ចប់ហ៎គាត់ជាហោតដល់ថ្នាក់បែកពោះមែនអីតានឹងខ្លាំងជាងតម្លៃទៀតហើយមួយទៀតចង់សួរថាព្រះអង្គដែលទ្រង់បសោតមកភ្លាមនោះទ្រង់បានដើរទៅទ្រង់បានដើរដល់7ចំទៀនពិតប្រាកដមែនអត់ហើយមនុស្សយើងធម្មតាយើងកើតមកថាមិនបាននឹងដើរណាកើតផងហ្នឹងចុះមិនដូចតាក់គូឯណាតែប៉ុតអត់ក្នុងរឿងកំពីនឹងតែប្រពុតសម្ដែងតែមកជាកំពីនោះទឹកណាសុំមានច្បល់តែប៉ុណ្ណឹងបងច្រានពោបងច្រានពោហ្នឹងហើយដូចបងលើកឡើងអញ្ចឹងដូចតកតងពីរឿងលក្ខណៈរបស់មនុស្សវាមិនដូចលក្ខណៈរបស់សត្វទេណែមិនដូចលក្ខណៈរបស់សត្វទេមនុស្សវាមានលក្ខណៈរបស់មនុស្សសត្វវាមានលក្ខណៈរបស់សត្វពោលលក្ខណៈធម្មជាតិចឹងសូម្បីតែព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងអំពីកំណើតសត្វទាំង4នោះសត្វខ្លះហ្នឹងគឺកើតចេញអំពីផ្ទៃដូចជាមនុស្សដូចជាគោដូចជាឆ្កែដូចជាឆ្មាអីចឹងទៅអានេះគឺប្រភេទសត្វដែលកើតអំពីផ្ទៃសត្វខ្លះទៅកើតចេញអំពីសុតដូចជាមួនដូចជាទាដូចជាសត្វស្លាបដូចជាសត្វលលោកសត្វអីជាដើមចឹងទៅដល់ពេលសត្វខ្លះទៀតវាកើតចេញអំពីរបស់ដែលស្អុយរលួយដូចសត្វតកៅសត្វអីជាដើមវាកើតចេញអំពីរបស់ដែលស្អុយរលួយវាអត់មានមេមានបាយណាមកបកកើតទេដល់ប្រភេទសត្វមួយទៀតដែលព្រះអង្គសម្ដែងតកតងពីរឿងពពួកអមនុស្សហ
អមនុស្សហ្នឹងក៏អញ្ចឹងដែរថាវាមានមេមានមហៃមែនអូប៉ុន្តែវាកើតទៅតាមកម្លាំងនៃកម្មអញ្ចឹងយើងងាកមកវិញតកតងពីរឿងមនុស្សណាតកតងពីរឿងមនុស្សវាកំណត់ប្រភេទណាសត្វដែលកើតដោយផ្ទៃប៉ុន្តែវាផ្ទៃហ្នឹងលក្ខណៈកម្លាំងរបស់មនុស្សវាអត់ខ្លាំងដូចសត្វដទៃទេអាហ្នឹងចំណុចទី1ដូចយើងសត្វគូសត្វអីទី2ទោះបីជាខ្លាំងក៏វាអាចដូចសត្វឆ្កែដែរវាផ្សេងមកមនុស្សវាផ្សេងវាខុសពីឆ្កែបើយើងចង់ឲ្យកើតមកចេះដើរដូចសត្វឆ្កែណាចង់កើតមកចេះដើរដូចសត្វគោដូចសត្វសេះសត្វដំរីអាហ្នឹងមិនហៅតែមនុស្សយើងហៅតែសេះណាអាហ្នឹងលក្ខណៈងាយងាយណាហើយកណាបន្ថែមបន្តិចអាត្មានៅរាត្រីនេះនៅក្នុង Facebook Mang KJ សបាហើយក៏ចង់បញ្ជាក់បន្តិចមិញយើងបានជ្រុលដកចាញ់ផុតពីកពី2-3ចំណុចហើយចង់បន្ថែមមួយទៀតទៅលើបងដែលទូសាប់មកពីកពតមិញតែមិនថាថានៅក្នុងកពីនិយាយសត្វអះភាជាងនឹងទៀតអត់ថាឧទាហរណ៍ដូចជារឿងសង្ឃាហសង្ឃាហកណាអានអត់ចាំទេលោកបូនបត្រៃបដកលេខបើឡើងទៅ3ជាងកណាអានបត្រៃបដកកន្លែងនឹងលេខតពួរមួយអត់ពួរក៏បាននឹងកណាអាន2ដងតែវាដកកលែងខ្លះកណាអានមកដងនេះកលែងខ្លះកណាអានដល់2ដងមួយក្បាលហ្នឹងកលែងខ្លះ3ដងទៀតដើម្បីចាំរឿងហ្នឹងទៅអានបានរហូតណាពលសាស្ត្រនៅកលែងហ្នឹងអត់ដឹងណារីណារីអត់ដឹងបរោះហ្នឹងកូនតាព្រាមហ្នឹងអត់ដឹងថាគេអីកើហ្នឹងអាម៉ាច់ផងហ្នឹងណារីហ្នឹងទៅចាប់ចាត់ការថាដោយសារអើបីផ្លែកឈើខ្លាខំដល់ឃើញរបស់នារីហ្នឹងវាអត់មានអាឆ្កុយមកមុខហ្នឹងក្នុងបត្រីវាដកនិយាយចឹងហើយសួរគេថាហេតុអីបាត់អាឆ្កុយហ្នឹងទៅណាទៅប្រាប់ថាខ្លាខំហើយឈឺទេថាឈឺអញ្ចឹងរោអីរោថ្នាំដាក់រោដាក់ម៉េចនារីហ្នឹងកូនតែមានទៀតចូលទៅក្នុងពាតប្រៃទៅឃើញអញ្ចឹងឲ្យដាក់អាឆ្កុយហ្នឹងទៅនឹងឲ្យជាថ្នាំអញ្ចឹងទៅហើយថាសោក្នុងតែវាដកនិយាយរឿងអស់ហ្នឹងថាយើងលើសក៏បានដែរនិយាយដល់បងលើកដល់រឿងតាជួជួអាត្មាឧទាហរណ៍ហេតុផលបន្តិចអាត្មារឿងជាក់ស្ដែងដែលញាតិញោមអាចពាល់បានខណៈនេះញាតិញោមមើលក្នុងអ្នកដែលប្រើ Facebook មើលជិត100នាក់96នាក់អ្នកស្ដាប់វិទ្យុមិនដឹងប្រមាណទេប៉ុន្តែបើញាតិញោមនារីអីនៅក្នុងបន្ទប់នេះឯងសាកសាយអាវហើយស្ទាបមើលស្បែកពោះខ្លួនឯងបន្តិចមើលស្ទាបមើលស្បែកពោះហើយយកបាត់ខាងកុំដល់ថ្នាក់នឹងប៉ុន្តែអាចយកកបិតមកឈូតមកឆ្វាច់បន្តិចក៏បានដែរញោមណាស្បែកពោះយើងមកជន់ស្បែកពោះហ្នឹងមកជន់យកកបិតអាមកឆ្វោកហ្នឹងអត់ចង់ដាច់ផងផុតពីស្បែកពោះដល់សាច់ស្ទាបមើលប្រមាណកន្លះនោះប្រមាណកម្រេះអាស្មាននិយាយណាតើជួចជក់ដែរស៊ីនំជក់បែកពោះនោះអត់ថោកពីថាចង់ទៅចង់អាស្មានថាណាញាតញោមញាតញោមបើថាញាតញោមណាអះអាងថាស៊ីអាស្មានយើតាមភាសានោះស៊ីឲ្យបែកពោះមកឥឡូវមកស៊ីអីក៏បានខំលឿនចាញ់លុយតោះតើកម្មវិធីពោជ័យជីវិតធានាចាញ់អីស៊ីបែកពោះឥឡូវចាំហៅអ្នកកសែតមកមើលបងប្អូនគ្នាមកងាយភ្ជុំមើលសបោអីស៊ីណាមិនបាច់ថាភ្ជុំឥឡូវស្អែកក៏បានដែរយើងសូវចិត្តចាញ់លុយស៊ីបែកពោះមួយមើលអុលបៃមកឥឡូវសួរមើលតើក្នុងប្រវត្តិសាស្ត្រតើក្នុងភពលោកតាំងពីអតីតកាលរហូតមកបច្ចុប្បន្នដែរមានណាងប់ដែលសារបែកពោះអត់ដែលមានណាស៊ីតើបែកពោះដែរអត់ហើយចេះគិតអត់ស្បែកពោះក្រាស់ប្រព័ន្ធនឹងយកកបិតកាប់អាមុតផងហើយទៅស៊ីបែកពោះអត់ទៅហៅថាយើងញ៉ាំច្រើនវាហល់វាតឹងណាបើមិនចាញ់ទៅតាមកគូតក៏មកតាមមាត់នោះហើយវាមិនដែលទៅបែកពោះអាម៉េចអត់ទៅហៅថាជាស្បែកចាញ់ហើយនៅតែស្លាច់នោះក៏មិនបែកទៅកន្លះនឹងនោះពិចារណាបងប្អូនគ្នាបានទេប៉ុណ្្នឹងណោះញោមណោះមើលមកយើងបាននិយាយទៀងក្រោយកពីអញ្ចឹងហើយយើងបញ្ជាក់អង្គឡែកនឹងតិចទៀតទៅហើយញាតញោមពិចារណាបានដែរអត់ហើយញោមនោះថាយើងនិយាយទៅរឿងស្រីរឿងប្រុសបែរជាអារម្មណ៍គាត់នៅពេលគេនិយាយរឿងគ្រូសូត្រស្ដាំនៅវត្តស្វាយជ្រុំនេះដែលនារីនឹងយកកូនចាញ់ពីរដង
យោទី1ទៅពេទ្យឲ្យគេបូមចេញយោទី2លេបថ្នាំតលះបែរជាគាត់មានអារម្មណ៍ថាគ្រូសូននោះក៏យកដៃដាក់លើពោះហើយមើលទៅ4-5 ឆ្នាំហ្នឹង4-5 ឆ្នាំដែលជាមួយគ្នាហ្នឹងផែនចង់មើលទៅអារម្មណ៍គាត់ស្អីទៀតព្រោះមើលរឿងលោកមកកណោមានកូនមានស្អីហ្នឹងផែគិតថាតើអេបដេកជិតគ្នាហ្នឹងលើដៃប៉ះទៅគ្នាហ្នឹងទេអីហើយលោកអូនយើងជិតអស់ពេលហើយមានអីថែមម៉ាត់ពីថែមតិចមកហ្នឹងហើយកណាថែមបន្តិចចុះញាតិញោមដូចញោមគាត់តេមកសួរនិយាយពីរឿងហ្នឹងកណាយល់ពីណីគាត់ហើយគាត់ចង់សម្ដៅថាយើងជួសងណាហេតុអីបានជានិយាយរឿងមានកូនមានចៅរឿងអីអញ្ចឹងគាត់បរងគិតថាយើងនឹងវាល្ងងដល់ថ្នាក់ហ្នឹងហ្មងហ៎ចុះនិយាយតែល្ងងថ្នាក់ហ្នឹងមិនទៅពិសោធន៍ទេប៉ុន្តែរៀនញាតិញោមដែរឆ្លងកាត់សាលារៀនអត់ដែរឆ្លងកាត់សាលារៀនអត់បើញោមធ្លាប់រៀនញោមដឹងហើយដល់ពេលលោករៀនលោកដឹងលោកយល់លោកចេះដល់ពេលលោកមកនិយាយប្រៀបធៀបបង្ហាញឲ្យច្បាស់ណាដូចតកតងពរឿងពធព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងអំពីកំណាស់ដែរយើងលើកបញ្ជាក់អំពីវិជ្ជាសាស្ត្រទៅថាយើងចេះថាយើងចុះថាយើងមិនគួរនិយាយណាញាតិញោមបានដល់ទៅស្ដាប់ទៅខ្ញុំណានមកពីនិយាយចង់មកថាមិនទៅបង្ខំអីទេណាទៅស្ដាប់ណាទៅស្ដាប់និយាយពីរឿងដីពីរឿងដើមពោនឹងប្រមាណណាសម័យព្រះសម្មាសម្ពុទ្ធមនុស្សកពួរប្រមាណម៉ែទៅស្ដាប់ទៅណាប៉ុន្តែញោមអាត្មានិយាយហើយបើស្ដាប់រឿងនឹងហើយកុំមើលរឿងសម័យឥឡូវបើស្ដាប់រឿងហើយកុំមើលរឿងសម័យឥឡូវហើយកុំដែរចូលសង្គមទៀតថាដែរចូលគេមិនចុះទេពោះហេតុអីពួកញោមស្ដាប់ពីរឿងហ្នឹងចង់វិវត្តខ្លួនឯងយកពីរឿងហ្នឹងថាទៅរស់នៅមនុស្សកាលពីសម័យជាង2000ឆ្នាំមុនទៅហ្នឹងហើយទៅអញ្ចឹងទៅប៉ុណ្្នឹងចូលហ្នឹងហើយប៉ុណ្្នឹងបានហើយញាតិញោមដែលអ្នកកដៅខ្លាំងណាទ្រាំបន្តិចទៅហើយតើមើលវីដេអូកន្លងមកយើងនិយាយចូលចង់ប្រពន្ធម៉ងទៅហើយយើងនិយាយសិតតែមានហេតុមានផលបើស្ដាប់មិនបានទៀតសំជាមនុស្សទេយើងថាបើស្ដាប់មិនបានសំជាមនុស្សទេព្រោះមនុស្សមានហេតុមានផលបើមិនជឿណាវិច្ចបំវិច្ចទៅដល់សួរអ្នកវិទ្យាសាស្ត្រហ្នឹងដើម្បីឆ្លងកាត់កូនបានចឹងមានអត់ទៅសួរទៅអ្នកវិទ្យាសាស្ត្រសួរគ្រូខ្លួនឯងនោះគ្រូថ្នាក់នោះគ្រូនៅក្នុងថ្នាក់នោះចាំបាច់ទៅសួរពីណាសួរទៅគ្រូខ្លួនឯងទៅដឹងទៅសួរទៅអ្នកដែលវិទ្យាសាស្ត្រសួរគ្រូសឹងថា10វិទ្យាល័យឆ្លើយទាំង10វិទ្យាល័យហ្នឹងមិនដែលអាណាយកគោយកដៃទៅស្ទាបពោះកើតកូនទេហើយអារឿងធាត4ធាត់អីក៏ស្អាតទៅដល់ទេកម្រិតហ្នឹងម្នាក់ផ្សេងទៀតទៅនងហើយឥឡូវដល់យើងទៅបាច់ទេលេខទូរស័ព្ទនេះអ្នកទូរស័ព្ទមកស្បើមហើយកុំផ្លេចទៅជាផ្សេងអ្នកកដៅហ្នឹងជួយឧបត្ថម្ភកម្មវិធីយើងផងដើម្បីបានកដៅថ្ងៃក្រោយទៀតលីហៀងទៅមួយទាំងស្ដាយហើយប្លុកចោលអរប៉ុណ្ណឹងចូលលេខទូរស័ព្ទញាតិញោមចូលរួមឧបត្ថម្ភហើយយើងថ្ងៃទី26យើងផ្ញើអីវ៉ាន់ទៅលើឪប្រាក់ទុននីនៅខាងកោះកុងដែលលោកអត់អីឆានហ្នឹងលេខទូរស័ព្ទមាន2ប្រព័ន្ធគឺ069អូសំណួរបងកពតចាំមើលគិតស្អែកទៀត0695698929 0955898929នឹងគឺប៉ុណ្ណឹងចូលកម្មវិធីពោជ័យជីវិតសូមក្រាបថ្វាយបង្គំលាហើយដូចចំណងពោលាអ្ហ៎